បងមកនឹងឃើញទូកស្រួលឡើងថ្មីចឹងបងឃើញមិនបង ស្អាត ស្អាតណា ឡើងណាមិនលឿនចឹងមិនណា អឺnhưng mà bộទូកទូកចាស់là sửaឡើងថ្មីវិញបង បាទ ហើយទូកវត្តយើងគ្នានោះទាំងไปsửa đấyបង អូចាប់អមយូរណាចៅ អអូចាប់អមយូរហ្នឹងបងមកមើលទូកវត្តទឹមចាស់បងយ៉ាងម៉េចទេបងណា បាទ អឺ មិន អអរគុណបងច្រើនណានេះវត្តយើងមកទូកស្រួលទូកចាស់ឡើងទូកថ្មីចឹងបងឃើញមិន បាទ មិនកាន់បើដងទូចលួងហ៎ បាទមិនបើដងទូច មកចូលដល់ក្រោយមុន ខ្ញុំបាទសូមគោរពពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះខ្ញុំបានមកដល់វត្តទុំចាស់សង្កាត់លេខ10ខេត្តសុកចាំងដើម្បីមើលទុកងួមួយជាចម្លែកគឺថាទូកចាស់ធ្វើមកទូកថ្មីដូចជាទូកជ្រៀលភ្នំពេញវត្តចតុមចាស់ក៏បានជួលមេជាងមួយចំនួននៅក្នុងខេត្តខេត្តកំពង់សមដើម្បីមកបោះទូកជ្រៀលឈើបានបោះរួចសាច់ហើយទីវត្តចតុមចាស់បានកែប្រែឡើងទូកចាស់មកវិញធ្វើទូកថ្មីជាដើមហើយដូច្នេះហើយពុកម៉ែបងប្អូនជាចាំមើលតាមដានជាបោះហើយថ្ងៃនេះអាទិត្យថ្ងៃ24ខែ3 2025នេះហៀងកបាល់ទូកក៏បានមេជាងភ្នំពេញកញ្ចងកំបោះក្រហមក៏បានធ្វើពណ៌សអុយទូកថ្ងៃនេះទីបងប្អូនវត្តទុំចាស់ក៏បានធ្វើឲ្យយួរទូកចូលក្នុងប្រទេសដើម្បីទូកសម្រាប់ដល់បិណ្ឌអកកំបុកឆ្នាំដល់ចុះប៉ណ្ណាំងទូកចាស់នេះជាមួយទូកបានអកកំបុកឆ្នាំហើយបានលេខ6ដល់10ជាកម្លាំងជាងគេក្នុងខេត្តទូកនេះមានបណ្ដោយ35ម៉ែត្រ5តឹកវែងជាងទូកជ្រៀល5ម៉ែត្រ5តឹកដល់ឡែកគឺថាទូកនេះបោះគួរឲ្យមមួនមានចំនួនតាំងហើយញឹកញាប់ក៏បានសៀកកចៅដូចជាយ៉ាងច្រើនដើម្បីឲ្យទូករឹងហើយដូច្នេះហើយគឺអ្នកកម្មការវត្តចតុនចាស់ក៏បានធ្វើបានទូកងួពីមួយទូកជ្រៀលពីរទូកចាស់កែប្រែឡើងទូកថ្មីនេះគឺថាទូកនេះមិនចាំប្រើដងទូចហើយដូច្នេះហើយក៏ស្រួលឲ្យអ្នកកម្មការវត្តជាអ្នកកលាករក៏បានបាច់បងខាតយ៉ាងច្រើនដងទូចថ្ងៃនេះទីមេជាងភ្នំពេញក៏បានបោះហើយទូក2បងប្អូនក៏បានរៀបចំដើម្បីអូសទូកចូលក្នុងប្រទេសទុកវិញក៏បានឲ្យពណ៌សពីក្រៅបងប្អូនក៏ដាក់កង់ឡានចូលដើម្បីអូសចូលប្រទេសទូកពេលថ្ងៃសៀលបងប្អូនពុកម៉ែយាយតាមិត្តភក្តិ បានមើលវីដេអូនេះគឺឲ្យបន្លាងសុំម្លាយមកសញ្ញេសូមអរគុណច្រើនថ្ងៃនេះគឺបានបងប្អូនមកយ៉ាងច្រើនដើម្បីជួយអូសទូកចូលប្រទេសមេជាងភ្នំពេញក៏បានបោះរួចសាច់ហើយវាទូកយ៉ាងវែងយ៉ាងធំទលេទូកគេងយ៉ាងមមួនគួរឲ្យអស្ចារ្យណាស់បងប្អូនអើយនេះគឺថាកលាកទូកងាធំបំផុតនៅខេត្តសុកចាំងឆ្នាំក្រោយនៅខេត្តសុកចាំងនៅតែកណ្ដេម៉ាទីរ៉ូក៏បានទូកប៉ុណ្ណឹងទូកជ្រៀតយ៉ាងច្រើនគឺថាគេបណ្ណាំតាមជឿងលឿនបុកសបនក្នុងបរមបុរាណទូកងាមានមីយេតាក៏ជួយអប់រំដល់វត្តអារាមដើម្បីបោះទូកងាលេងកូឡាកប៉ាខ្មែរយើងហើយដូច្នេះហើយសុកចាំងក៏បានបរមរានទូកងាកូឡាកធំបំផុតនៅទីក្រុងសុកចាំងទូកគួរឲ្យយ៉ាងស្អាតយ៉ាងមមួនវែងទលេធំយ៉ាងកពស់នេះគឺថាអ្នកកម្មការវត្តក៏បានស្រស់ស្រួលគ្នាទីដំណើរតាមសម័យ2026 2026នេះទូកងាជ្រៀលយ៉ាងច្រើននៅតែកណ្ដេម៉ាទីរ៉ូសុកចាំងជាងគាត់អ្នកអ៊ំអ្នកអ៊ំនេះគូអយសបាយអត់ណាក៏បានទូកថ្មីទាំងពីរក៏អ្នកអ៊ំនិយាយថាខ្ញុំសបាយណាស់បងអើយខ្ញុំឆ្នាំនេះខ្ញុំប្រឹងប្រណាំងដើម្បីយកបានលេខទូចបំផុតក្នុងខេត្តខ្ញុំគួរឲ្យអរណាស់ក៏បានវត្តបោះបានទូកពីរជាបំណងផាខ្ញុំក៏ខ្ញុំមិនចង់បានអីទេគឺថាបានចូលបាន8នាក់ខ្លាំងបំផុតខ្ញុំអរហើយខ្ញុំសូមអរគុណបងមកប្រចាំងមកថតទូកងាវត្តបងខ្ញុំខ្ញុំនិយាយខ្មែរមិនសូវច្បាស់មានខុសអីលេខកន្លែងណាthìសូមពុកម៉ែបងប្អូនមិត្តភក្តិអភ័យទោសដល់ខ្ញុំផងខ្ញុំសូមអរគុណជាថ្ងៃនេះជាថ្ងៃទីបញ្ចប់មេជាងក៏បានបោះទូកហើយដើម្បីជួយបណ្ដើរទូកចូលក្នុងផ្ទះវិញទុកឡើងដល់ពេលអស់កបប់ចេញមកប៉ុណ្ណឹងទូកក៏បានគូគំនូសទូកពៀសទាំងអស់គ្នាពៀចំណែកចិត្តដល់អស់កំបប់បាទប្រធានក្នុងវត្តក៏បានគូគំនូផ្សេងវិញនេះគឺថាស្នាដៃប្រជាងភ្នំពេញ នេះបាតក្រមគួរឲ្យអស្ចារ្យណាស់កបងកបងស្រួចដូចជាទូកជ្រៀលទូកក៏បានយួរចូលក្នុងប្រទេស ហើយឡងហើយណា នេះជាគឺទូកជ្រៀលហៀងដៃស្ដាំ សឿងឡើយណាសឿងសឿងហើយ កងខាងនេះទីទូកចាស់កែប្រែឡើងទូកថ្មីវត្តទឹមទាំងអស់4ទូកទូកចាស់2ទូកថ្មី2ថ្មី2សទាំង2វីដេអូបន្លាងក៏សូមចប់តែប៉ុណ្ណេះអរគុណយាយតាមុខពុកម៉ែបងប្អូនយ៉ាងច្រើន។